បាទខ្ញុំឈ្មោះឈឿមសុភាពនៅភូមិស្វាយសឃុំខ្នែរមៀសស្រុកបវលខេត្តបាត់ដំបងបងបច្ចុប្បន្ននេះ59ឆ្នាំហើយបងអ្នកស្រុកកំណើតកើតជាបងអ្នកស្រុកណាដែរបងបាទបងអ្នកស្រុកយើងរូងជ្រៃយើងនេះឯងភូមិបលាំងក្រោមឃុំរូងជ្រៃអូអញ្ចឹងបងជាអ្នកស្រុកកំណើតខេត្តបាត់ដំបងដែរបងណាបាទនៅខេត្តបាត់ដំបងដែរចេះទេកាលពីដើមពីក្មេងមិញហ្នឹងបងជាអ្នកសិល្បៈល្ខោនប្រសាក់នៅឃុំរូងជ្រៃយើងនេះឯងបាទវងល្ខោនយីឆយយើងតាខាណាបាទគាត់នៅនឹងមុខវត្តរូងជ្រៃយើងនេះឯងបាទគាត់ចាប់ផ្ដើមបង្កើតល្ខោនអញ្ចឹងទៅបងមិនទាន់បានហ៊ានលេងទេព្រោះបងនឹកឃើញថាយើងវាទៅមិនរួចដែរទេពីព្រោះគេលេងមុនយើងគេឡើងធ្វើជាតួឯកតួនាងអស់ហើយដូច្នេះអាការដែលយើងឡើងទៅយើងពុំដឹងថាយើងនឹងសវ៉ារੂមុខងារអីឲ្យពិតប្រកបតែបងក៏តាំងចិត្តខ្លួនឯងថាបើតាំងចិត្តធ្វើអីធ្វើឲ្យប្រកបធ្វើឲ្យបានបើធ្វើមិនបានមិនធ្វើទេតែបងក៏ស៊ូចិត្តខ្លួនឯងថាតើយើងចូលទៅក្នុងល្ខោនប្រសាក់នោះតើយើងអាចធ្វើជាតួឯកឲ្យអ្នករាល់គ្នាគេមើលយើងបានទេតែបងសម្រាប់ចិត្តខ្លួនឯងថាបងធ្វើបានបងធ្វើឲ្យបាននៅពេលនោះឪពុកបងគាត់ក៏ព្រមឲ្យបងលេងក៏គាត់ក៏ចាប់ផ្ដើមបង្ហាត់យើងបដើទៅមិនថាយប់មិនថាថ្ងៃរហូតដល់បងបានចូលលេងជាមួយគេរឿយមកហ្នឹងរហូតដល់បងបានឡើងជាតួឯកល្ខោនប្រសាក់របស់យាយឆយតាខាហ្នឹងបានជាបងសំដែងឲ្យគាត់នឹងរហូតអំឡុងពេលដែលបងសំដែងល្ខោនប្រសាក់ហ្នឹងនៅក្នុងឆ្នាំណាដែរបងចេញភាសាទៀតកាលនោះបើនិយាយទៅប្រហែលជាយើង8 គាត់ 81អីហ្នឹងអូនបាទ8 គាត់ 81ហ្នឹងក៏ទឹកនឹងហាត់លេងតិចតួចមើលគេខ្លះជួយលេងគេខ្លះតែដឹងថាខ្លួនយើងនឹងមានសមត្ថភាពបានហ៊ានឡើងទៅលេងជាមួយគេបានរហូតមកចឹងបងលេងល្ខោនបាសាក់ហ្នឹងរយៈពេលប្រហែលឆ្នាំបងគិតពី8គាត់មករហូតបងបញ្ចប់អាជីពហ្នឹងនៅក្នុងប្រហែលឆ្នាំណាដែរបងបញ្ចប់អាជីពល្ខោនបាសាក់នោះនៅក្នុងឆ្នាំ2003 2004យើងហ្នឹងអូននឹងបងបញ្ចប់នៅការសិល្បៈល្ខោនបាសាក់នោះបងរស់នៅភូមិកំពង់ឆ្នាំងកំពង់ឆ្នាំងយើងផ្លូវទៅភ្នំពេញចុះនៅពេលដែលបងសម្ដែងល្ខោនបាសាក់ជាមួយក្រុមយាយឆយតាខាដែលនៅរូងជ្រៃហ្នឹងបងសម្ដែងជាមួយគាត់បានត្រឹមឆ្នាំណាបងសម្ដែងជាមួយគាត់ច្រើនឆ្នាំណាស់អូននៅកាលដែលបងបែកពីគាត់ហ្នឹងបែកក្នុងឆ្នាំហ្នឹងហើយយើងថា87ចុះកាលហ្នឹងហើយបងបានចាក់ចេញពីគាត់មកបងប្អូនដែលកំពុងទៅទស្សនាបងប្រុសដែលនៅចំពោះមុខបងប្អូននេះគឺបងប្រុសឈ្មោះសុភាពបាទដែលជាតួឯកល្ខោនបាសាក់នៅក្នុងសម័យឆ្នាំ8ជាងបាទគាត់បានសម្ដែងជាមួយក្រុមយាយឆយនៅភូមិរូងជ្រៃស្រុកថ្មគោលខេត្តបាត់ដំបងតាំងពីឆ្នាំ80រហូតមកដល់ឆ្នាំ87ទើបគាត់បានចាក់ចេញទៅក្រុមផ្សេងបាទប្រហែលជាបងប្អូនដែលមានអាយុចាប់ពី40ឡើងប្រកាសជាស្គាល់បងសុភាពច្បាស់ណាស់បាទព្រោះគាត់ជាតារាសម្ដែងមួយដែលលេចធ្លោបំផុតនៅប៉ែកទឹកដីខេត្តបាត់ដំបងយើងនេះបាទហើយបងសុភាពគឺគាត់មានទេពកោសល្យសម្ដែងល្អមែនទែនបាទហើយគាត់មានរូបរាងសង្ហាណាស់នៅបច្ចុប្បន្ននេះក្រោយពេលដែលបងបានបញ្ចប់នៅការលេងនៅក្នុងសិល្បៈល្ខោនបាសាក់មកបងក៏ចាប់អាជីពជាប្រពៃណីខ្មែរយើងនេះបាទបានមកដល់សប្តាហ៍ថ្ងៃបង្ហាត់បង្រៀនឲ្យកូនជួយលេងបានចំនួនប្រហែលជាប្រហែលឆ្នាំដែរដល់ពេលកូនបានគ្រួសារបានអីទៅក៏កូនសម្រាប់លេងគេមានមុខរបររៀងខ្លួនទៅណាអូនកូនសម្រាប់ឬក៏ខ្លះគេទៅរស់ស៊ីខាងថៃខាងអីចឹងណាបាទចុះបងរាល់ថ្ងៃបងលេងភ្លេងប្រពៃណីបងកាន់ឧបករណ៍អីគេបងកាន់ឧបករណ៍ត្រូសោបងចេះត្រូនឹងចេះយូរហើយអូនបងចេះតាំងពីអាយុ17 18ឆ្នាំតែចេះនឹងមិនទាន់ប្រកាសនៅឡើយទេបងកូតត្រូកំប៉ុងកយើងនេះទេបងចោះជាកំប៉ុងកនោះធ្វើជាត្រូតែគ្មានស្បែកទេយកកំប៉ុងនឹងឯងធ្វើជាស្បែកលឺញ៉ែងដូចកន្លងណាតែកូតយូរទៅក៏ត្រូវបត់ត្រូវអីខ្លះទៅប៉ាបងហ្នឹងក៏លឺថា
cô nó cô trâu ban trâu khái có thưa trâu ở rừng riêng mà lỗ được là hai mà ba đôi tha việc đôi tha arom bong việc đông tao khang nắng á đôi tha rừng chập riêng ấy tao đạp đôi chi mà nhê đôi ấy chẳng tao nè chìm riêng cha để cái chiên không có sai không có ai máu dương có chập riêng tam kia nó bần đạo máu cho ngon riêng trâu phong riêng chìm riêng phong bà dương chơi chiếng ban dương cô trâu bà dương mình chơi chiếng mình đang thả bọt trâu nó tay nà thì chưa chỉ bọt bật xạ mùi cao thả bọt nó vì chỉ lục ru có tanh hào thả lùm tầng chẳng nào á bạn cái bà chiếng tấu vì mà mình chỉ tầngประมาณ thì tầngสำหรับแต่เพลงthì bàสำหรับได้chiếng vì mình ประมาณ thì แต่สำหรับเนี่ยได้สำได้ครับลือถ้าติดลมตầงเอาน้องไพ่มันลังจะตầงปนาที่กาเป็ดvì mình ประมาณ thì แต่ยังมือตัวได้สมาธิโตน้องตายังอายตัวบานเต้บางสิ่งที่ยังอายตัวบานจึงปรับกว่าท่าทำนังบานให้นึงอายสำเร็จเข้มรถบานโดยงานบองก็สมมาไปโตบ่าบางสิ่งจะท่าปรัวมันปรัวยังไม่สมมาไปโตไอ้บองพ่อหน้าจะให้โอนหาผมวนให้จังหอกให้เจ้บองจังเอาเวลานำตัวบีบท่าเอาไว้ได้ยังสได้นะนะหนึ่งบานยังเจนตัวจุ่มเรียงได้ใช่บองทัวไอโฟนบานมาเคลียร์ติจ้ะเพื่อบองได้เคยตามนุษย์จ้าทอมดามนุษย์จ้ากาได้ใส่โอนายอันมีชอลไอกำลังโดยปีเขมรตีสนายเย่สันสนายเย่สนายขลุ่นจำนางchất cuồngประดังยากำลังพมเมียนยาบ้านอ้นบ้านไอ้เวียดโดยอันมีกำลังใส่โอนอันมีกำลังใส่ซะเอาไว้ได้จ้าบองจับปีดังตาครูนไอเวียมันมีกำลังโดยมนบองก็ทอมทอยเชียงให้เนี่ยในกีทรอปสกอลจราอนกีละเองโลมไอ้บองเชียงนะแต่บองเจแต่ขมากูนยูโลมคลังเต้าเชียงจุงกาเชียงจมุยโกนครูนไอก็มีนบ่าบองโจจัดนะเชียงจมุยโกนน้ำมุยโกนทรับดังแต่ยังเชียงขนมจมเรียงสมัยบีเนี้ยแต่สมัยโกนสำระเลยฮะจังบองเราไปได้บองสำได้ละเขานู้เนี่ยนะได้ชิเนี่ยดักนอนหรือเนี่ยดักนำเรื่องเวมันสำคัญได้เชียตู้อ่างนามุยมันเนี่ยเตียวเอาแต่เนี่ยนูจำเรื่องใช่ปะจะจัดใจกัดชะเอาเนี่ยสำได้นุบานอ๋อบานไงนี่เชียตู้เต้าเราไปกรมละครบองสำได้เนี่ยนาcáiได้ยึกหยอบจริงโอ้ยึกจังกี้เนี่ยได้ดักนำเรื่องไงมาตัวอ่างไซน์คือชอนไงวงช่อนพลังหน้าเรื่องก็นึกจะไม่เพียบอกยมแต่กี้ก่อนเนี่ยสำเร็จมวยดอกจ้านกน้องสลับละครภาษาไม่ช่อยตะคาหนึ่งประตูปีบองเต้าคือเมียนแต่สำหรับบูชอนยังไงคือจิตตัวไอ้สำหรับได้รองปีบองเต้าการปีดามลายเมาส์กี้จิตตัวไอ้การนอกบองเป็นตัวใจเลนตีนะคือจิตตัวไอ้บนบองวิมาชามพี่ชามมาให้แต่ใจดอนเป็นนาได้บองลายเต้าจูเลยนกน้องกรมกีหนึ่งเต้าก็บองเมียนติบกับซอลจังแล้วเมียนติบกับซอลเต้าก็กีหาวบองเต้าปลองเราสกมงคลบริยะน่ารงไปแต่เพียบสมงคลบริยะนกเปนุบองกับเต้าจมูกกีบองเต้าปลองเราละครภาษาแต่เอ็นเนี่ยแต่เอ็นสมงคลบริยนี่บองปลองเราโรงจมูกกีเต้าก็บองปลองจวบบองปลองจวบเราสมงคลบริยนึงบองก็ทนลาวมาเป็นการนั้นบองจวบเลยมวยได้อนเลยมวยน้องจงกำละครภาษาเราภูมิแต่เอ็นคมสระเรียงสมงคลบริยนึงที่อยู่บองตัวช่วยสำได้ในขนมวงกี้แต่ในขนมไทยปลองเราลงไปตะเพียบสมงคลบริยนี่เองน้องกำลังชนะปลายเชียงเลยปลายเชียงได้อนปลายเชียงโดยขี้เนี่ยเราไปนึกบองก็ใจแต่เมียนเจ็ดเรากลายไปบองนึกเคยจะครูนไอเป็นเมียนเตกซอลนะเมียนเตกซอลบ้านปลองจัดหมดดังแต่ครูนไอปลองจับบองก็ใจแต่เมียนกำลังรู้นึกกึศรู้ดมไรกึศกำนึกเธออย่างไม่เชียงอย่างไม่ดีเยี่ยอย่างไม่ดำไม่เอาโจลติจิ
ទស្សនិកជនដែលកំពុងតែទស្សនា នៅពេលដែលបងឡើងលើឆាកទេពកោសល្យរបស់បងគឺមហាជនទទួលស្គាល់ទី1 បាទ ទី2រូបសម្ផស្សបងនៅពេលដែលបងឡើងឆាកគឺស្អាតសង្ហាពេលដែលឡើងឆាកគឺមានរូបរាងស្អាតខុសពីនៅខាងក្រៅបង ដល់ហើយការសម្ដែងសិល្បៈល្ខោនបាសាក់បាទនៅចំនួននោះដូចជាមកសកលខ្ញុំអញ្ចឹងដោយបងប្រាប់ថាតួឯកនីមួយមិនមែនទៅលងមូលបានទេទី1គឺសុទ្ធសឹងតែតួអ្នកមានមន្តអាគមទាំងអស់បើសិនជាមិនមានចេះទេលេងមិនដល់គេទេបាទតាមតែខ្ញុំមិនបានបួសទេតែបងបានរៀនតែបងជឿជាក់នៅមន្តវិជ្ជាណាពូកែគឺពូកែណាបាទពូកែមែនត្រូវឲ្យអូនជួនកាលមានអ្នកខ្លះនៅច្រូតអីវាស្រែឮតែស្គរក្ដួងលាក់កដៀវអស់បាត់ហើយមកតាំងពីថ្ងៃយកកទេលទៅក្រាលស្រាច់ក្រាលចាំស្រាច់ហ្នឹងហើយបើមិនចឹងទេគេយកកន្លែងអស់ដូច្នេះទៅក្រាលមុនហ្នឹងបានមើលចិត្តបានឃើញតួឯកច្បាស់ពីចេះស្អាតយ៉ាងម៉េចណាជ្រៀងព្រោះបណ្ណាណាធ្វើមាត់យ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងគេមើលយើងសពគ្រប់បែបយ៉ាងហើយតាំងពីចុងជើងរហូតចុងសក់អីការតបតែងនោះទៀតមិនមែនចេះតែលើកពាក្យយើងចេញមកឲ្យគេមើលសំដែងឲ្យគេមើលបានទេគ្រាន់តែឃើញថាខ្លួនយើងថាស្អាតហើយណាកុំស្អាតតែឯងយើងសួរគេនៅចិត្តខាងផងណាបើនៅចិត្តខាងគេថាស្អាតហើយវាជាពិសេសអ្នកនៅគៀងខ្លួនយើងហ្នឹងយើងកុំឆ្លងកញ្ចក់តែខ្លួនយើងថាស្អាតហើយតែយើងស្អាតមិនដល់ភ្នែកគេទេអូនទស្សនិកជននេះគឺច្បាស់ណាស់តាំងពីការសម្ដែងកាយវិការអារម្មណ៍ទឹកមុខខ្សែភ្នែកសពគ្រប់បែបយ៉ាងខ្សែភ្នែកក្នុងឈុតឆាកស្នេហានោះខ្សែភ្នែករបៀបយ៉ាងម៉េចនិយាយទៅរួននារីនោះរបៀបយ៉ាងម៉េចណាដាក់ទឹកមុខយ៉ាងម៉េច បាទជើងបងប្អូនដូចបងប្រុសដែលជាអតីតតួឯកល្ខោនគាត់បានមានប្រសាសន៍អញ្ចឹងតួឯកល្ខោនសម័យមុនភាគច្រើនគឺគាត់ចេះមុនគាថាមួយចំនួនជាសារការលិនថោងណាដូចជាមហានិយមបើនិយាយទៅសំទាំងអស់អូនទោះបីជាថាយើងធ្វើទៅរបៀបដូចថាគ្រូយើងបង្ហាត់យើងថាយើងធ្វើឲ្យបាន10តែខ្លួនឯងចាញ់ភ្លេងហ្នឹងទៅបានតែ8តែអ្នកមើលមកយើងថាគ្រប់បាត់ហើយបាទនេះដោយសារដោយវិជានោះឯងវិជាផ្សំគុំអាយុយើងនឹងគេថាមុនអាគមផ្សំអាយុបាទអានឹងបងចាំតាំងពីគ្រូបងមកទេណាបាទពីព្រោះយើងត្រូវការតួឯកនីមួយគឺត្រូវចេះដាច់ខាតចុះយើងមុននឹងយើងសម្ដែងយើងមិនហុំរោងមែនអូនណាហុំរោងយើងតងសពគ្រប់បែបយ៉ាងនៅកន្លែងណាក៏នៅមិនបានដែរបាទកាលដូចតែបងនៅលេងពីក្មេងអញ្ចឹងពេលណាដែលហុំរោងព្រាយហោះប្រព្រឹត្តប្រព្រឹត្តកូនក្មេងស្រែកប្រព្រឹត្តប្រព្រឹត្តនឹងធ្លាប់ឃើញថាដឹងបាទព្រាយហោះណាតែលួនកង5លោកគ្រូសង្គ្រានេះខ្ញុំជាកូនសិស្សលោកគ្រូផ្ទាល់តាំងពីអាយុ14ឆ្នាំសក់កំប៉ោយនៅលើក្បាលលោកក៏សឹកទៅខ្ញុំក៏បែកពីលោកមកនៅតាមកម្មាយើងនឹងវត្តនេះកម្មានៅតាមកម្មាអញ្ចឹងណាលោកគ្រូក៏នៅកង5នោះគាត់សឹកហើយក៏ប៉ុន្តែអ្វីក៏គាត់មិនចោលដែរព្រោះគាត់អ្នករៀនគាត់ជាគ្រូបាទខ្ញុំបានទៅរៀនជាមួយគាត់នឹងតាំងពីក្មេងបងលេងល្ខោនតាំងពីអាយុបងប្រហែលអាយុបង19ឆ្នាំនៅពេលនោះអាយុបង19ឆ្នាំនោះបងមានប្រពន្ធហើយបងមានកូនមួយទៀតបាទហើយបងឡើងមកសម្ដែងជាល្ខោនភាសាហ្នឹងបងសុំគេត្រឹមត្រូវបើប្រពន្ធឲ្យលេងបងលេងបើប្រពន្ធមិនឲ្យលេងបងមិនលេងទេតែប៉ាបងមិនចង់ឲ្យបងលេងព្រោះបងប៉ាបងយល់ថាមនុស្សប្រុសមានប្រពន្ធឲ្យលេងទៅខ្លាចប្រពន្ធប្រច័ណ្ឌឆ្លោះគ្នាបាទប្រពន្ធបងថាគេអត់ប្រច័ណ្ឌទេបងស្ដាប់ពាក្យសម្ដីហ្នឹងធម្មតាមកទេណាមិនហិលណាអូនណាសំបីតែយើងគេបង្អាប់នៅតែខឹងហ្នឹងហើយចូលប៉ាបងគាត់ចេះសម្ដែងល្ខោនណាគាត់មិនអ្នកសម្ដែងទេអូនគាត់គ្រូភ្លេងអូគ្រូភ្លេងទាំងប្រពៃណីទាំងល្ខោនបាសាក់និយាយឆយអូខានឹងគាត់បង្កើតសិល្បៈមកគាត់ជ្រើសរើសយកគាត់នឹងឯងទៅបង្ហាត់បង្រៀនឲ្យកើតចេញជាអ្នកច្រៀងអ្នកសម្ដែងសិល្បៈមកកាលពីសម័យហ្នឹងនៅពេលដែលលឺស្គររោបងនេះខ្ញុំធ្លាប់ដល់កាត់តាមផង5 6 7នេះទៅណា
ធ្វើម៉េចឲ្យទៅដល់រោងល្ខោនឬស្គររោភ្លាមគឺទៅ បាទមានអូនដូច្នេះតួស្គរល្ខោនភាសាឌួងស្គរដែលទូងស្គរល្ខោនភាសាដែលលោកគ្រូខ្ញុំបានធ្វើឲ្យនោះគឺបានតែមនុស្សម្នាក់ទេកាន់បានតែមនុស្សម្នាក់ទេកាន់លងស្គរពីរនោះណា បាទ ហើយវាយអ្នកណាផ្សេងទៀតវាយក៏បានដែរតែលូងនឹងមានតែម្នាក់ហ្នឹងឯងយកទៅទុកវាយហើយត្រូវហុចទៅឲ្យម្នាក់ដែលកាន់លូងហ្នឹងដែលកាត់បកគលលូងឲ្យហ្នឹងឲ្យយកទៅទុកអត់មានយើងវាយហើយយកទៅទុកខ្លួនឯងពេលផ្ដាស់បានទេណាបាទគឺមានតែម្នាក់ទេដែលយកទៅទុកយកទៅដាក់នឹងគាត់ធ្វើឲ្យគាត់ធ្វើខ្ញុំឃើញគាត់ធ្វើបានគេប្រកាន់ត្រង់ចំណុចទុកដាក់ គាត់និយាយប្រាប់ខ្ញុំថាអ្វីដែលគាត់ប្រកាន់ខ្ជាប់នៅចំពោះមនុស្សម្នាក់ដែលឲ្យកាន់លូងហ្នឹងគឺមន្តអាគមធំបំផុតសម្រាប់ធ្វើឲ្យមនុស្សក៏ក្រើកហើយនឹងស្ទុះទោះបីជារវល់ប៉ុណ្ណាក៏ទុកសិនដែរចំណុចនេះដែលគាត់ធ្លាប់ប្រាប់ខ្ញុំដូច្នេះគាត់ធ្វើនឹងលូងស្គរហ្នឹងគាត់ទុកឲ្យដូចថាបងអូនឈ្មោះកអញ្ចឹងឯងត្រូវកាន់លូងស្គរឲ្យថែរក្សាស្គរមិនឲ្យអ្នកណាទៅយកដៃទៅច្រត់លើស្បែកឬទៅអង្គុយលើអីបានអត់បានទេបាទស្គរនឹងពេលណាដែលសំដែងហើយគឺមានខ្សែរ៉តមួយរ៉តឲ្យផុតឲ្យខ្ពស់បាទហើយលូនឹងដាក់ទុកក្នុងសោនៅស្អាតបាទហើយពេលទម្លាក់មកវិញចង់លុកស្គរដូចថាពីក្បាលល្ងាចដើម្បីឲ្យទស្សនិកជនគេដឹងគេភ្ញាក់គឺលឺអីក៏ត្រូវម្នាក់នឹងយោនលូងនោះមកឲ្យដែរបានយើងទូងបានតែបើនិយាយជាពិសេសទៅម្ចាស់គេផ្ទាល់ហ្នឹងតែគេចាប់លូងខ្លួនគេវាយមុនណាគេរោមកក្ដួយទៅបាទគេឲ្យយើងផ្សេងវាយទៅវាយមិនវាយទៅបាទវាយបានធ្វើម៉េចដល់ពេលចប់ឲ្យលូងស្គរមកគេវិញដាក់ទុកគេដាក់ទុកតែអ្នកដែលកាន់ស្គរហ្នឹងកាន់លូងដែលលោកគ្រូធ្វើឲ្យហ្នឹងក៏អ្នកសិល្បៈល្ខោនភាសាហ្នឹងដែររឿងសិល្បៈល្ខោនភាសានេះបងឆ្លាញ់បំផុតបាទបើសិនជាមានអ្នកឆ្លាញ់ល្ខោនភាសាគ្រប់ត្រូលល្ខោនភាសាចិត្តចង់ហាត់លេងរៀនលេងនោះបងប្រហែលជាមានកម្លាំងរឹតតែចង់រឹតតែខ្លាំងណាជួយជំរុញបន្ថែមបទខ្លួនចំណាស់នេះចង់ឲ្យក្មេងចេះបង្ហាត់ជាក្បាច់ដូចថាយើងចេញសម្ដែងដូចជាទូឯកទូអង្គអីចឹងបាទការដែលគេបង្ហាត់យើងនោះក៏គេគូកន្លែងឲ្យយើងរៀនគេឲ្យយើងដើរឲ្យត្រូវដើរមិនត្រូវគឺឲ្យយើងដើរទៅនៅល្ងាចហ្នឹងថាត្រូវឲ្យគេណាបាទពេលណាដល់យើងឡើងទៅសម្ដែងដល់យើងធ្វើត្រូវខាងក្រោមហើយយើងឡើងទៅសម្ដែងខាងលើត្រូវដូចគ្នាបាទដូចថាអូនឯងម្នាក់គឺចំណាប់អារម្មណ៍អូនឯងគឺដងជាអ្នកសិល្បៈដែរអូនឯងចេះហួនដូចគ្នាចេះដូចគ្នាថាខ្ញុំក៏ចេះហួនដូចបងឯងដូចគ្នាបងឯងហួនបងឯងក្បាច់នឹងខ្ញុំចេះឲ្យក្បាច់នឹងដូចគ្នាតែខ្ញុំចង់បំបែកបាទខ្ញុំចង់បំបែកដូចជាកោត្រូផ្លេចប្រពៃណីអញ្ចឹងអូជឹងមានក្បាច់ផ្សេងគ្នាបាទមានអូនមានដូចជាប្រពៃណីអញ្ចឹងលេងរាល់ថ្ងៃអញ្ចឹងលេងរាល់ពេលអញ្ចឹងអ្នកលេងក៏ត្រូវតែមានដូចគ្នាដូចថាអ្នកកាន់ខឹមកាន់តាខេក៏ដូចគ្នាគឺអារម្មណ៍បដោតនៅលើប្រពៃណីតែយើងចង់បំភ្លៃចង់ផ្លែទៅជាយ៉ាងម៉េចបាទឲ្យពីរោះឲ្យផ្លែកតែផ្លែកនឹងសួរគ្នាឯងសិនវាសំទៅវាសំតាមយួរបើថាមិនសំកុំយួរតាំងពីចាញ់ទូរទស្សន៍មកណាអូនចាញ់ទូរទស្សន៍មកគេមិនមើលទូរទស្សន៍នរណាគេមកអង្គុយមើលយើងកដាហានសើមទៀតនោះត្រង់នេះយើងត្រូវដកខ្លួនថយបើយើងនៅឈួរសិល្បៈតទៅទៀតពួនកូនយើងនឹងទៅខាងណាទេចូលរួមបងចូលរួមក្នុងភូមិក្នុងឃុំយើងថាឃុំយើងត្រូវតែបង្កើតសិល្បៈល្ខោនភាសាឡើងវិញអ្នកល្ខោនភាសាចាស់នៅកកោកតើបើតែងាប់ខ្លះមែនតែនៅអ្នកចេះច្រើនបាទកាលដែលអ្នកលេងពីមុនបងក៏នៅរុងជ្រៃនេះបាទនៅប្រាប់ហេបអីនេះសិនអ្នកល្ខោនបាទដែលបងធ្លាប់ស្គាល់ហ្នឹងហៅមកបង្ហាត់គ្នាបានដូចតែគ្នាបង្ហាត់សិល្បៈយើងអូកើតឡើងក្នុងភូមិយើងបានអីក៏លេងឲ្យបងប្អូនយើងមើលក្នុងវត្តសบายទៅចឹងបងប្អូនដែលកំពុងទស្សនានេះគឺជាសារមួយដែលផ្ញើជូនទៅដល់បងប្អូនទាំងអស់គ្នាដែលនិយមគាំទ្រល្ខោនបាសាក់កាលពីសម័យ8ជាងបច្ចុប្បន្នបងប្រុសសុភីគាត់មានអារម្មណ៍ថាគាត់នៅតែនឹកអតីតកាលរបស់គាត់កាលពីជាង30ឆ្នាំមុនដដែលក៏ប៉ុន្តែពេលវេលាចេះតែកន្លងហួសធ្វើឲ្យអតីតកាលទាំងនោះរសាត់ទៅឆ្ងាយពីអារម្មណ៍បងប្អូនប្រិយមិត្តដែលធ្លាប់គាំទ្រល្ខោនបាសាក់
ក៏ប៉ុន្តែអារម្មណ៍របស់គាត់នៅតែនឹករលឹកពីល្ខោនបាសាក់គាត់មានមនសិការថាប្រសិនបើមានបងប្អូនឬក៏ប្រជាពលរដ្ឋក្មេងៗចំនួនក្រោយគាត់មានចំណាប់អារម្មណ៍ចង់ហាត់សិល្បៈអីគាត់រីករាយនឹងស្វាគមន៍រាល់អ្វីដែលបងប្អូនចង់ឲ្យសិល្បៈវប្បធម៌ល្ខោនបាសាក់យើងរីកចម្រើនយើងអាចចូលរួមបានបាទនេះគឺជាឆន្ទៈពិតរបស់គាត់ គាត់ថាសូមឲ្យបងប្អូនកូនខ្មែរយើងទាំងអស់ចំនួនក្រោយបើសិនជាមានចំណាប់អារម្មណ៍ស្រឡាញ់សិល្បៈល្ខោនបាសាក់មកចោះឲ្យតែចង់រៀនបាទខ្ញុំនឹងព្រមបង្ហាត់បង្រៀនឲ្យកើតជាសិល្បៈល្ខោនបាសាក់ពីព្រោះខ្ញុំនៅមានគ្នាអ្នកដែលចេះចាស់នឹងច្រើនបាទឲ្យតែមានបងប្អូនកូនក្មួយចៅណាដែលចង់ហាត់រៀនបាទល្ខោនបាសាក់នេះកុំឲ្យល្ខោនបាសាក់ព្រោះយើងនេះបាត់បង់ទៅនឹងអស់ហើយឃើញក្រោយអត់បានស្គាល់អីទេមិនដឹងថាយៈនឹងមុខយ៉ាងម៉េចទូនឹងមុខយ៉ាងម៉េចបាទដូច្នេះបងក៏នឹកឃើញថាបងចង់ណាស់ស្ដាយណាស់ស្ដាយអតីតកាលដែលបងធ្លាប់មាន ចង់ឲ្យបងបង្ហាញពីសំឡេងត្រូមួយឃ្លាបានអត់ ស្លេងត្រូ បាទដើម្បីចែកបងប្អូនដែលកំពុងតែទស្សនាសូម អូយកត្រូបងទេមើល នឹងបាត់ហុំរូលខោនបាសាក់ លលាក់ទៀតបាទអញ្ចឹងអរគុណបងណា បាទអរគុណអូនអរគុណដូចគ្នា